ai កាប់ពីលីហួយកបានអូបីកូនមួយយកបានអូលោតកាប់មួយអត់ទេអូយកបានមួយទៀតហកកាប់ពីលីហួអូយកបានមួយទៀតវ៉ាវអូចេញក្រៅបាត់ហុយមិនទាត់ស្វីពីលីហួយ៉ាទាត់ទៅធ្លាក់កាប់មួយទប់បានរុញខ្សែត្រង់អាយ៉ាទៅមួយទៀតបាយកបានកាប់ទៅមួយទៀតយកបានកាប់ទៅមួយទៀតយកបានអាយ៉ារុញស្ដាំម្ដងទៅមួយទៀតយកបានអាយ៉ាហកឈូមកមួយទៀតយកបានអូហកកាប់ពីលីហួយកបានអូបីកូនមួយយកបានហកលោតកាប់មួយអត់ទេអូយកបានមួយទៀតហកកាប់ពីលីហួអូយកបានមួយទៀតវ៉ាវអូចេញក្រៅបាត់ហុយយ៉ារុញខ្សែត្រង់កាប់មួយទៀតមកគ្រាប់នេះបើលើតាត់ស្វីពីលីហួទៅវិញបងមកយកបានពីមេងហួងបាទមួយមួយលីហួមួយមួយអាយ៉ាមេងហួងហកកាប់មួយទៀតកាប់ផ្លោះកដាមួយទៀតខ្វេមួយទៅមួយទៀតអាយ៉ាខ្វេមួយទៀតហកកាប់ទៅមួយទៀតផ្លោះកដាមួយទៀតរុញខ្សែត្រង់អាយ៉ាមកគ្រាប់នេះល្អមែនទេទៅមួយទៀតកាប់មកទំហឹងហកលោតកាប់មួយចេញត្រូវបាត់ទៅហើយស្វិតស្វាញតែម្ដងគូនេះបើយកបានលោតកាប់មួយផ្លាប់កាប់មួយទៀតអូចេញបើពីបន្ទូទល់នឹងសូនប្រិមិត្តអរគ្នាការប្រកួតបាល់ដកអាយ៉ាយ៉ាយ៉ាចេញក្រៅមួយទៀតបាត់ទៅហើយអាយ៉ា3បន្ទូទល់នឹងសូនបាត់ហើយបងបើ3ទល់នឹងសូនបាលីហួរបាទតាត់ស្វីបន្តទៀតអាយ៉ាចាំមើលយ៉ាងណាយ៉ាងណីបងបាទជួបជាមួយស្ដេចដកផងបាទស្ដេចដកនេះគឺមកមន្ត្រាគូនេះវាយខាងក្នុងគឺ 3M បាទលើម្ចាស់តារាងក៏ប្រាប់តែអញ្ចឹងអាយ៉ាចាំមើលអាយ៉ាទម្លាក់មុខមួយហើយយកបានហកកាប់ពីលីហួអូទប់បានវិញទៅមួយទៀតបាទកដៅសាច់ឯងបាទដើមសាច់បាទ3បន្ទុក0អាយ៉ាកាប់ទៅមួយទៀតទប់បានអាយ៉ាយ៉ាយ៉ាកត្រាក់ត្រាក់មែនអូហកបាល់នេះចូលយកបានហកលោតកាប់មួយពីលីហួអូហកទៅមួយទៀតហកមួយទៀត3កូនមួយយកបានហកកាប់ពីលីហួអូដល់កវ៉ាវ so amazing 4បន្ទុកបាត់ហើយ4-0អូញាក់សាច់បើកឆាកដៅសាច់ងុំតែម្ដងលោមើលមកលោមើល4បន្ទុកទល់នឹង0បាត់ទៅហើយបាទ4ទល់នឹង0បាទតស្វីបន្តលីហួចាំមើលមើលបាទប៉ះកីឡាករខាងស្រុកខ្សាច់កដាតលាក់មុខមួយហកកាប់ពីលីហួតាក់ពីលេបាត់ទៅហើយបាទលើដូសេវាបូនបាទបាទសម្រាប់កីឡាករការប្រកួតនេះគឺនៅតារាងបាល់ទះភូមិក្រោមឃុំកោះចរាមស្រុកខ្សាច់កដាខេត្តកដាលបូនបាទបាទលេង9ម៉ែត្រស្មើគ្នាអាយ៉ាបាទកាប់មកមួយទៀតបាទលេងបាល់វែងវែងលេង9ម៉ែត្រស្មើគ្នាលីហួរុញក្រោយចេញក្រៅបាត់ទៅហើយអាយ៉ាបន្ទុបានមួយអងបូនបាទមួយហើយមួយទល់9មួយបន្ទុទល់9បាទឡើយតតស្វីបន្តបូនបាទបាទពីខាង2មកបងប្រិមិត្តបាទបែក
បាទស្ដេចដកយូរឥឡូវនេះគឺត្រឡប់មកវិញហើយស្ដេចដកបាទស្ដេចដកចេញក្រៅមួយទៀតបាត់ទៅហើយអាយ៉ា2ពិន្ទុបានមុនបាទ2ទល់នឹង4 2ពិន្ទុបាត់ទៅហើយបាទឥឡូវតស្វីបន្តកាប់ពីលីហួរអាយ៉ាលីហួរ3កូន1អាយ៉ាខ្វេ1អាយ៉ាយកបានកាប់មកមួយទៀតអោយកបាន3កូនអត់ឆ្លងទេវ៉ាវបាទខាង2នេះល្អមកបាទល្អបាទ2ពិន្ទុទល់នឹង4បាទខាងស្ដេចដកបាលីហួរ4ពិន្ទុខាង2នោះគឺពិន្ទុ2បាទម្នាក់គ្រាប់បាទយកបានបាទលេងផ្លែដែរហ្នឹងកាប់ពីលីហួរអាយ៉ាទៅបានទៅមកគ្រាប់ទៀតពីលីហួរអោចេញក្រៅចេញក្រៅបាត់ទៅហើយចេញកញ្ចូលមិញចំខ្សែបងបាទចំខ្សែអូយបាទខាង2នេះក៏ល្អដែរណាបាទ2ពិន្ទុទល់នឹង4បាទដូសេវាមុនបាទតាត់សវិសចេញពីខាងអ្នកស្រុកខ្សែកណ្ដាលកាប់ពីលីហួរកាប់ពីលីហួរមួយទៀតបាទយកបានកាប់ពីលីហួរលីហួរបាទមួយមួយអាយ៉ាលីហួរអត់ឆ្លងទេអាយ៉ាឥឡូវនេះបន្ទូលឡើង3អងបងបាទ3ទល់នឹង4បាទឡើង3បន្ទូលហើយអងបងបាទខាង2បាទតាត់ស្វីពីលីហួរអាយ៉ាបាទជាស្រ័យកាប់ត្រឡប់មកវិញអាយ៉ាតម្លាក់មុខមួយអោកាប់ពីលីហួរទៅវិញចេញក្រៅបាទមកបាទចេញក្រៅបាទแฟนๆមកច្រើនមកច្រើនណាបាទលេង9ម៉ែត្រស្មើបាទពិបាកកាប់តិចលីហួរបាទដោយសារលេងខ្លីប៉ុន្តែតើប្រើបច្ចេកទេសតម្លាក់មុខមួយខ្វេមួយអូរុញខ្សែត្រង់ត្រូវតបូលបាទមកត្រូវតបូលបាទទៅហើយបាទឡើងបន្ទុកខាងលីហួរឡើង5ខាងអ្នកសាច់កដាលបន្ទុក2 3បាទជាស្រ័យមក3 3ទល់នឹង5បាទប្រិមិត្តដែលជាហ្វេនរបស់លីហួរបាទកំភ្លេចចូលរួមសៀកការប្រកួតប្រាំមួយបងបាទឥឡូវទស្សនាបន្តកាប់ពីលីហួរមួយទៀតលីហួរ3កូនមួយអាយ៉ារុញខ្សែត្រង់កាប់ពីលីហួរមួយទៀតបាទខាង2នឹងក៏រឹងប៉ែតែម្ដងអោកាប់ពីលីហួរមួយទៀតបើយកបានតម្លាក់មុខមួយ3កូនមួយយកបានអោកាប់ពីលីហួរខ្សែត្រង់អូយកបានមួយទៀតអោលីហួរកាប់បាទបុកឆ្វេងទៅឆ្វេងមួយទៀតចេញក្រៅបាត់ហើយបាទមកគ្រាប់នេះចេញក្រៅបាទសុខស្ដាយមកគ្រាប់នេះសម្រាប់លីហួរបាទលើរីរាយទស្សនាបន្តមកបាទបាលីហួរកាប់មកវិញបាលីហួរដាក់ក្រោយកាប់មួយទៅវិញលីហួររុញខ្សែត្រង់លីហួរ3កូនមួយអាយ៉ាយកបានលីហួរកាប់អាយយមកវិញទៀតបាយកបានហកឈូមួយប្រៃបាត់មកមកប្រៃបាត់ទៅហើយប្រៃប្រោកមួយបាត់ហើយបងបាទម
ួកអីខ្លះទៅខាងពីរឆៃគ្រីមួយឆៃគ្រីឆៃគ្រីហួងហួងពីណាគេហួងទួចទេអើកាប់មួយស៊ីមួយទៀតបាត់ហើយអូញាក់សាច់មិញហួងហ្នឹងបើមិញហួងទៀតឆៃគ្រីឆៃគ្រីអូឆៃគ្រីពណ៌សាច់ស13អាយ៉ា6បន្ទុកទល់នឹង3ឲ្យប្រិមិត្តអរគ្នាបាទឥឡូវតតស្វីពីស្ដេចដាលីហួរបាទមិញហួងឆៃគ្រីដាក់មកវិញតលាក់មុខមួយពីលីហួរហោលីហួរកាប់មួយបាទមេញហួរលីហួរដាក់ឆ្វេងស្ដាំម្ដងអាយ៉ាតលាក់មុខមួយយកបានលឿនមែនទេខ្សែត្រង់អូអូរុញក្រោយយកបានលីហួរខ្សែត្រង់មួយទៀតបាទលេងផ្លែបន្តិចបងប្អូនបាទអាយ៉ាតលាក់មុខយកបានអូប៊ីវ៉ាវមច្ឆាកលែងខ្លួនមកក្របប៊ីបុកពោះតែម្ដងបងបាទបុកពោះតែម្ដងមច្ឆាកលែងខ្លួនមីស៊ីបាទខាងមេញហួងនិងឆៃគ្រីបន្ទុក3ខាងលីហួរ6បន្ទុកបងប្អូន6បន្ទុកបាទ6បន្ទុកទល់នឹង3បាទលើដូសេវាតតស្វីសចេញពីបាទឆៃគ្រីបាទលើមេញហួងមេញហួងតូច3កូន1អាយ៉ារុញក្រោយចេញក្រៅបាត់ទៅហើយមកមកចេញក្រៅបាទលេង9ម៉ែត្របាទអញ្ចឹងរៀងពិបាកបន្តិចបាទកាប់ខ្លាំងគឺចេញក្រៅបាទអញ្ចឹងមានប្រើបច្ចេកទេសលីហួរតលាក់មុខមួយអត់ឆ្លងបងបាទឆ្លងទេបាទឥឡូវដូរសេវាទៅខាងពីរវិញបាទឥឡូវចាប់ផ្ដើមការប្រកួតជាបន្តប្រិមិត្តអរគ្នាបាទតាត់ស្វីសចេញពីឆៃគ្រីកាប់ទៅពីលីហួរបាទយកបានលោតកាប់មួយទៀតកាប់ពីលីហួរមួយទំហឹងចេញក្រៅបាត់ទៅហើយមកចេញក្រៅបាត់ទៅហើយអូញាក់សាច់តែម្ដងមកបាទបាលីហួរហាក់បីដូចជារៀងហត់បន្តិចបាទចុះពីលើឡានមកលេងតែម្ដងបាទឥឡូវទាត់ស្វីពីលីហួរបាទដាក់ពីមេញហួងមេញហួងតូចបាទមិនមែនមេញហួង 1.8 ទៀងទេ3កូន1ហោះយកបានហោះផ្លែមួយអើយយយទប់បានមួយទៀតទៅវិញមកគ្រាប់ទៀតចេញក្រៅបាត់ទៅហើយបាទមកគ្រាប់នេះដៃធ្ងន់ពេកបាទធ្ងន់ពេកមកគ្រាប់នេះបើលើទស្សនាបន្តប្រិមិត្តបាទទាត់ស្វីពីឆៃគ្រីបាទយកបានលីហួរដាក់ក្រោយមួយទៀតលីហួរអេមែនតែនមកគ្រាប់នេះបាទមច្ឆាកលែងខ្លួនណាអូយញាក់សាច់តែម្ដងបងបាទបាល់ឡើងបាល់ដូរមកខាងលីហួរបាទមេញហួងដាក់មកវិញរុញទៅទៀតបាទមេញហួងលីហួរតលាក់មុខមួយហោទៅមកគ្រាប់ទៀតចេញក្រៅបាត់ទៀតហើយបងប្អូនបាទចេញក្រៅមួយទៀតហើយបាទប្របាក់បន្តិចដោយសារលីង9ម៉ែត្របាទកាប់ខ្លាំងគឺចេញក្រៅបាទលើដូរសេវាបងប្អូនបាទទាត់ស្វីសចេញពីឆៃគ្រីបាលីហួរបាឈុះមួយពីមេញហួងអាយ៉ាចេញក្រៅវិញបងបាចេញក្រៅវិញបាត់ទៅហើយបលនេះប្រិមិត្តបារីរីទស្សនាបន្តតតស្វីពីលីហួរកាប់ទៅពីលីហួរបាយកបានពីមេញហួង
បើមេញហួងទុកបានល្អមែនទេបើដាក់កដាម្ដងចំចំកន្លែងបើចំកន្លែងគិតលុយបាទមកបាទបើលើដូរសេវាមុនបើទេសនាបន្តបើយកបានបើឆៃគ្រីដាក់មកវិញទៀតអាយ៉ាចេញក្រៅបាត់មកមកចេញក្រៅបាត់ទៅហើយបើដាក់មកធ្លាក់មកឡាប់បើស៊ីតែម្ដងបើតន់ឡើងពិតទុទៀតទាត់ស្វីពីលីហួរបើបុកមេញហួងម្ដងបុកមេញហួងទៀតហើយអោបុកទៅមេញហួងទៀតអោមេញហួងទៅមកគ្រាប់ទៀតមេញហួងទៀតហើយអាយ៉ាបុកឆ្វេងម្ដងអោបាលីហួរអាយ៉ាខ្វេមួយអូយដល់កកាប់មួយចេញក្រៅបាត់ទៀតហើយមកចេញក្រៅបាត់ទៀតហើយមកឆាកលែងខ្លួនបាទលើទស្សនាបន្តប្រិមិត្តបាទតាត់ស្វីសចេញពីខាងបាណាគ្រីបាទឆៃគ្រីកាប់ទៅពីលីហួរបាទបុកតែឆ្វេងបាទឆ្វេងមេញហួងអាយ៉ាផ្លែមួយអត់ស៊ីទៀតបាទដាក់ពោះវ៉ាវ3កូនមួយអូយខ្វេរុញខ្សែត្រង់អូតម្លាក់មុខនេះអូយអែមស្នែមែនតើបងបាទញាក់សាច់អូយផ្លែផ្លែល្អណាស់បងមកល្អមែនតើបើមកផ្លែនេះល្អមែនតើបើលើទស្សនាបន្តចេញក្រៅបាត់ទៅហើយបាទពីលីហួរបាទ3បន្ទុទល់6បាទអត់ទាន់ឡើងទីទេប្រិមិត្តអរគ្នាបាទចាប់ផ្ដើមស្វិតស្វាញតែម្ដងគូនេះបាទយកបានលោតកាប់មួយផ្លាប់កាប់មួយទៀតអូចេញក្រៅបាទមុំបាទដល់កញាក់សាយមុំបាទឆាំងលៃខ្លួនផ្លែផ្លែដល់ហើយបាទមិនឆាកលែងខ្លួនបាទអាយ៉ាកាប់ទៅមួយទៀតពីលីហួរលីហួរអោលោតកាប់មួយទៀតចេញបាត់ទៀតហើយមកមកចេញមួយទៀតបាត់ហើយបាទសម្រាប់ថ្ងៃនេះគឺតាំងស៊ីបន្តិចហើយបងប្អូនទាំងអស់គ្នាបាទឥឡូវទាត់ស្វីពីខាងពីរបាទលីហួរដាក់ពួរបាទឈូសមួយលីហួរ3កូនមួយបាទយកបានកាប់មួយទំហឹងស៊ីតែម្ដងមកមកស៊ីតែម្ដងបាទឲ្យតែស្លាហ្នឹងមកឆាបលែងខ្លួនទៅហើយបកផ្លាប់បើលើតតស្វីសពីលីហួរបាទមេញហួងចេញក្រៅមួយទៀតបាទមកបាទមិនចេះចេញក្រៅមួយទៀតបើលើដូសេវាអត់តន់ឡើងទៀតទេមកបាទនៅកៀងមិនចេះបាទ3ទល់6អាយ៉ាយ៉ាលីហួរខ្វេមួយរុញខ្សែត្រង់នេះទៅប្រៃបានមកទៅប្រៃបាត់ទៅហើយបើលើតតស្វីពីលីហួរទៅវិញបងបាទយកបានពីមេញហួងបាទមួយមួយលីហួរមួយមួយអាយ៉ាមេញហួងអោកាប់មួយទៀតកាប់ប្លោះកដាមួយទៀតខ្វេមួយទៅមួយទៀតអាយ៉ាខ្វេមួយទៀតអោកាប់ទៅមួយទៀត
ប្លោះកណ្ដាលមួយទៀតរុញខ្សែត្រង់អាយ៉ាមកក្របនេះល្អមែនទែនទៅមួយទៀតកាប់មកទំហឹងអូលោតកាប់មួយចេញក្រៅបាត់ទៅហើយអូយមកក្របនេះសោកស្ដាយស្ដាយមែនទែនបងមកស្ដាយបលនេះប្រិមិត្តអរគ្នារីករាយទស្សនាបន្តទាត់សវិសចេញពីឆៃគ្រីបាទអ្នកសាច់កណ្ដាលនេះល្អល្អមែនទែនប្រៃអូចាំខ្សែបាត់ចាំខ្សែបាត់ហើយមុំបាទអាយ៉ាឥឡូវនេះពិន្ទុឡើង4 ទល់6ចាប់ផ្ដើមក្ដៅសាច់ហើយបាទ4ពិន្ទុខាងលីហួរ6បាទខាង2នេះដូចជារឹងមែនទែនបាទរឹងបាទរឹងសាច់បាល់មកមិនមែនរឹងអីទេកាប់ទៅមួយទៀតຕົកបានកាប់ទៅមួយទៀតຕົកបានពីមេងហួងអោខ្សែត្រង់អោកាប់ទៅមួយទៀតលីហួរតម្លាក់មុខមួយ3កូន1អោយកបានអូស៊ីតែម្ដងមកគ្រាប់នេះវ៉ាវបាទឈូសស៊ីតែម្ដង5ពិន្ទុទល់6ញាក់សាច់បាទឥឡូវនេះប្រិមិត្តអរគ្នារីករាយបន្តចាប់ផ្ដើមទាត់សវិសចេញពីឆៃគ្រីបន្ទុក5ទល់6អាយ៉ារុញខ្សែត្រង់កាប់មួយទៀតមកគ្រាប់នេះអែមស្នែតែម្ដងបាទឥឡូវទស្សនាបន្តប្រិមិត្តទាត់សវិសពីលីហួរអាយ៉ាទាត់ទៅធ្លាក់កាប់មួយຕົកបានរុញខ្សែត្រង់អាយ៉ាទៅមួយទៀតបាយ៉ាបានកាប់ទៅមួយទៀតយកបានកាប់ទៅមួយទៀតយកបានអាយ៉ារុញស្ដាំម្ដងទៅមួយទៀតយកបានអាយ៉ាហកឈូសមកមួយទៀតយកបានអូហកកាប់ពីលីហួរយកបានអូ3កូន1យកបានហកលោតកាប់មួយអត់ទេអូយកបានមួយទៀតហកកាប់ពីលីហួរអូយកបានមួយទៀតវ៉ាវអូចេញក្រៅបាត់ហូញាក់សាច់អូយមកក្របនេះអែមស្នែតែម្ដងបើឡើយនេះប្រិមិត្តអរគ្នាចាប់ផ្ដើមបន្តបាទទាត់សវិសចេញពីឆៃគ្រី5បន្ទុទល់6បាទមិញដូសេវាអាយ៉ាខ្សែត្រង់កាប់ទៅពីលីហួរអាយ៉ាកាងហើយឆៃគ្រីកាងតែម្ដងអាយ៉ាបាយាបានអូយលឿនណាស់ឆៃគ្រីទៅមួយទៀតអាយ៉ាយ៉ាបានមួយទៀត3កូន1អូញាក់សាច់ផលិតចាប់ផ្ដើមបន្តទីប្រិមិត្តអរគ្នា5ទល់6បាយាតម្លាក់មុខ1អាយ៉ាយ៉ាបាទទៅក្រោយឈូស1អូតាក់ពេលេបាត់តាក់ពេលេបាត់មកតាក់ពេលេបាត់ឲ្យពីលីហួរបើលើទស្សនាបន្តប្រិមិត្តបាទដូសវិសទាត់ពីឆៃគ្រីបាទលីហួរដាក់ទៅក្រោយលីហួរតម្លាក់មុខលីហួរកាប់អាយ៉ាទប់បានបាទយកបានមួយទៀតអូចេញក្រៅបាត់ហើយមកចេញក្រៅបាត់ហើយអាយ៉ាពិន្ទុឡើង6ស្មើញ៉ាសាច់
អូយល្អមែនទែនបាទខាងពីររឹងប៉ែបាទរឹងដូចដុំថ្ម6ស្មើបាត់ទៅហើយបងបាទបើលើចាប់ផ្ដើមការប្រកួតជាបន្តបងប្រិមិត្តបាទ6ពិន្ទុស្មើ6 and 6 score តាត់ស្វីស32ឆៃគ្រីបាទយកបានអាយ៉ារុញស្ដាំកាប់ទៅមួយទៀតចេញក្រៅបាត់ហើយបងបាទចេញក្រៅបាត់ទៅហើយអាយ៉ាបន្ទុឡើង7បាត់ទៅហើយបងបាទខាង2នោះបាទខាងឆៃគ្រីនិងមីងហួងបាទ7ទល់2គ្រាប់បាទ7ទល់នឹង6បាទជាស្រ័យបងបាទឥឡូវតាត់ស្វីបន្តទៀតបាទពីឆៃគ្រីបាទលេង9ម៉ែត្រចឹងប្របាបន្តិចបាទលីហួរគាត់អាយ៉ាយ៉ាបានកាប់ទៅមួយទៀតអូយទប់បានលោតកាប់មកទំហឹងអូរុញក្រោយចេញក្រៅបានមកមកចេញក្រៅបាត់ទៅហើយផ្លែរបស់លីហួរនេះបានអែមអែមស្នែអត់ចាំទេមកបើលើទស្សនាបន្តប្រិមិត្តអរគ្នាអាយ៉ារុញទៅក្រោយអាយ៉ាបានកាប់ទៅពីលីហួរកាប់ទៅពីលីហួរមួយទៀតលីហួរ3កូន1ធ្វើណាស៊ីតែម្ដងបងមកស៊ីតែម្ដងអូឥឡូវផ្លែផ្លែដល់ហើយសិតតែក្បាច់តែម្ដងមកខាង2នោះ7ពិន្ទុទល់6ប្រិមិត្តអរគ្នាបាទតាត់ស្វីបន្តពីឆៃគ្រីបាទលេងផ្លែដល់ហើយបាទក្បាច់មិនធម្មតាមិនចាញ់លីហួរប្រហែលទេអាយ៉ាយ៉ាបានកាប់ទៅមួយទៀតអាយ៉ាទប់បានខ្វេមួយយ៉ាបានកាប់ទៅមួយទៀតចេញក្រៅបានមួយមកចេញក្រៅបានឥឡូវនេះបន្ទុក8ធ្វើការដូលីងបាទលីហួរ6បាទខាង2បន្ទុក8បាទឥឡូវនេះប្រិមិត្តអរគ្នាចាប់ផ្ដើមការប្រកួតជាបន្តតាត់ស្វីអាយ៉ាមេងហួងលីហួរចេញក្រៅមួយទៀតបានមកមកចេញក្រៅមួយទៀតបានណាបាទឥឡូវបន្ទុឡើង9ទល់នឹង6បាទ9បន្ទុឲ្យបាទតាត់ស្វីបន្តពីខាង2បាទលីហួររុញខ្សែត្រង់បាទលីហួរដាក់ពោះពួរបាទខាង2នេះរឹងប៉ែ3កូន1ខ្វេ1ចេញក្រៅមួយទៀតបាត់មកចេញក្រៅមួយទៀតបាត់ណា10ពិន្ទុបាត់ទៅហើយ10ទល់នឹង6បាទខាង2គាត់ល្អបងបាទល្អបាទមានផ្លែមកឆ្ងាញ់តែម្ដងបាទមានផ្លែមកឆ្ងាញ់តែម្ដងបាទលើតាត់ស្វីពីឆៃគ្រីមួយគ្រាប់ទៀតបាទលីហួរលីហួររត់ប្រឡោះស៊ីអត់ឃើញទេបាទខាង2ក៏ល្អពេកអាយ៉ាឥឡូវលេងបាល់វែងវែងកាប់មកមួយទៀតអោខ្វេមួយអត់ស៊ីទៀតកាប់មួយទំហឹងទម្លាក់មុខមួយយកបានអាយ៉ាយកបានមួយទៀតអូយទប់បានទៀតចេញក្រៅបានមកមកចេញក្រៅបាត់ទៅហើយអើយខាង2នេះក៏ល្អពេកបាទ2នេះផ្អើដល់ចាន់លេងទៀតហើយបាទល្អម្លឹងម្លឹងបងបាទរឹងប៉ែបាទបន្ទូនាំមុខលីហួរ10ទល់នឹង6គ្រាប់បាទឆៃគ្រីហើយនឹងមេងហួងបាទមេងហួងបាទរឹងណាបាទឆៃគ្រីនេះផ្លែដល់ហើយបាទលេងសិតតែក្បាច់បាទមិនចាញ់លីហួរប្រហែលទេបាទឥឡូវទាត់ស្វីពីលីហួរយកបានពីមេងហួងអមេងហួងលោតមួយបាទយកបានទៀតអ
អោលោតមួយទៀតអូប្រៃបាត់ហ្នឹងបងបាទប្រៃបាត់ទៅហើយវ៉ាវអូយមកគ្រាប់នេះបន្ទូឡើង7ទល់នឹង10វ៉ាវវ៉ាវវ៉ាវអើអាមេស៊ីងបាទឥឡូវតាត់ពីបន្តពីបាលីហួរលីហួរកាប់មួយមួយលីហួរកាប់មួយទៀតលីហួរបាទបុកឆ្វេងលីហួរបុកស្ដាំអោលីហួរសៃឆ្វេងស្ដាំម្ដងបាទប្រើយុទ្ធសាស្ត្រថ្មីប្លោះកដាលចំខ្សែបាទមកបាទចំខ្សែចំខ្សែតែម្ដងបន្ទុះឡើង8ទល់នឹង10អាយ៉ាបាទប្រិមត្តដល់គ្នាគូនេះកាន់តែក្តៅសាច់ហើយកាន់តែក្តៅសាច់ហើយបាទលីហួរក៏ដោះអាវហើយបាទផ្អើលដល់ចាន់លេងហើយបាទល្អម្លឹងម្លឹងអាយ៉ាកាប់មកមួយទៀតអូមួយទៀតអាយ៉ាយ៉ាយ៉ាបាទមួយមួយពីលីហួរបាទមួយមួយពីលីហួរអត់ត្រូវតបូលទេបាទទៅវិញពីមេងហួងអូតម្លាក់មុខកាប់មកមួយទៀតអូយយកបានអាយ៉ាតម្លាក់មុខអត់ឆ្លងទេប៊ីប៊ីប្រហោងពោះបងបាទបាទឥឡូវនេះប្រិមិត្តអរគ្នាចាប់ផ្ដើមការប្រកួតជាបន្តបាទឆៃគ្រីបាទមេងហួងលើកពោះខ្វេមួយអូយយកបានលោតកាប់មួយអូយញាក់សាច់សល់តែមួយទេទប់អត់ជាប់ទេបងបាទមកផ្លែនេះអូយបាទសូអាមេស៊ីងបាទបន្ទុះ8ទល់នឹង10បាល់ដូវ៉ាវបាទខាង2ក៏រឹងប៉េះដែរបងបាទបាទឥឡូវតតស្វីពីលីហួរមកវិញបាទយកបានពីមេងហួងមេងហួងមួយមួយបាទដើមសិចបុកតមេងហួងឥឡូវចុងសិចបុកមេងហួងទៀតមេងហួងអាយ៉ាលោត3កូនមួយអត់ឆ្លងអត់ឆ្លងទេបងបាទបាទឥឡូវតតស្វីពីឆៃគ្រីតាក់ពលេបានមកតាក់ពលេបាទឥឡូវដូសេវាទៅខាងមេងហួងអាយ៉ាបាទលីហួរបាទចង់ជាប់មាត់ជាស្រ័យប្រិមិត្តអស់គ្នាបាទបន្ទុក10បាទខាង2ខាងលីហួរបន្ទុក8បាទឥឡូវតតស្វីបន្តបាទពីលីហួរបាទសោតបល័យផ្លុំផែផែផែបាទឥឡូវជិះមើលយ៉ាងណាយ៉ាងណីកាប់ទៅវិញពីមេងហួងមេងហួងបាទបុកទៅមេងហួងទេឥឡូវនេះឆៃគ្រីគាត់ចេញផ្លែកាងឲ្យទៀតអាយ៉ាស់មកខ្សែត្រង់អូឈូសមួយកាប់ត្រឡប់មកវិញដោយដោយជាមួយស្ដេចដោមើអត់ឆ្លងទេបន្ទុកបានទៅខាងស្ដេចដក9ទល់នឹង10ប្រិមត្តអរគ្នាបើលើបន្ទុក9ទល់នឹង10បើក្តៅសាច់តែម្ដងបើតាត់ស្វីបន្តបើយកបានមេងហួងដាក់ទៅវិញខ្វេមួយអាយ៉ាយកបានអូតាក់ពីលេបាត់តែមុំបើតាក់ពីលេបើមច្ឆាកលែងខ្លួនអត់បានសម្រេចទេពីលីហួរបើលើដូសេវាមុនបើតាត់ស្វីពីឆៃគ្រីចេញក្រៅបាត់មុំមកចេញក្រៅអាយ៉ាបន្ទុះឡើង11វ៉ាវបាទតែមិនប្រយ័ត្នគឺប្រហែសហើយបាទប្រហែសប្រហោងប្រហោងគឺចេញក្រៅឥឡូវ11មកខាង2 11ទល់នឹង9បាទកាប់ត្រឡប់មកវិញបាទលីហួររញខ្សែត្រង់
លីហួរកាប់មួយទៀតអត់ឆ្លងទេ12នោះ12ទល9បើលើបន្ទុះឡើង12បើតាត់ស្វីបន្តទៀតបងបាទបាយាបានបាទ11អាយ៉ាឈូស1 2មេងហួងតម្លាក់មុខ3កូន1យកបានអោកាប់ត្រឡប់ទៅវិញចេញក្រៅបាត់មកចេញក្រៅបាត់ទៅហើយបាទបាល់នេះដាច់ចកេះបើទៅរៀងស្រាលដៃបន្តិចអាចស៊ីបាទស៊ីតែម្ដងមែនអាចស៊ីទេវត្តសាបាទលីហួរគាត់នៅមុខហើយបើលើដូសេវាបាទយកបានបាទយកបានមួយទៀត3កូន1ហោកាប់ពីលីហួរ10ពិន្ទុបាត់ទៅហើយអូយមកឆាបកលែងខ្លួននេះក៏ល្អតែម្ដងបងបាទបាទកលាបសកលាបសបាទកលាបសគឺបកក្រោយបាទយកបាទថ្នាក់វត្តមកក្រោយបើលើដូបាទ10ទល់នឹង12បាទជិះមើលបាត់ជាប់អត់លីហួរអាយ៉ាបាទចេញកាងទៀតហើយចេញក្រៅបាត់ហ្នឹងបងបាទចេញកាងពីឆាយគ្រីអត់ຕົកបាល់ឲ្យបាទមេងហួងគាត់លេងផងមេងហួងក៏គាត់យកបាល់ណាហើយលើ11 12យ៉ាស់មិនចេះ3កូន1អោះយកបានហក់កាប់1អោះຕົកបានមួយទៀតហក់មួយទៀតអោះយកបានហក់លីហួរលីហួរបាល់កាចឹងបងមិនធម្មតាទេអត់មានទុកយូរទេអូយប្រហោងពោះ11 12បើលើចាប់ផ្ដើមបន្តទៅប្រិមិត្តអរគ្នាបាទទស្សនាបន្តបាទតាត់ស្វីចេញពីឆៃគ្រី12ពិន្ទុទល់នឹង11អាយ៉ាយកបានខ្វេមួយអាយ៉ាយកបានមួយទៀតហកកាប់ទៅទប់បានចេញក្រៅបាត់មកចេញក្រៅបាត់ទៅហើយអូយលឿនណាស់ខាងពីរលឿនណាស់លឿនយកតែមែនតើឥឡូវ13មកមក13 11ញាក់សាច់13ទល់នឹង11បើឥឡូវនេះបន្ទូ13 11ទាត់ស្វីបន្តលីហួរកាប់ត្រឡប់មកវិញលីហួរបើឆៃគ្រីដាក់ទៅវិញលីហួរបកទប់បានលីហួរខ្សែត្រង់នេះដាក់ទៅវិញលីហួរអាយ៉ាខ្សែត្រង់នេះចេញក្រៅបានមកចេញក្រៅបាត់ហើយបាល់ទស្សនាបន្តប្រិមិត្តទាត់ស្វីពីលីហួរអាយ៉ាបាល់នេះចូលអាយ៉ាបើមកខ្សែត្រង់កាប់មួយទៀតទប់បានពីមេងហួងអាយ៉ាយកបានពីឆៃគ្រីបាទដាក់បាល់ខ្ពស់ពស់បាល់នេះចូលមកបាទតាក់ផ្លែមួយទៀតបាត់មកតាក់ផ្លែមួយទៀតបាត់ទៅហើយពីលីហួរបាទលើទាត់ស្វីពីឆៃគ្រីបាទលើកបាល់ខ្ពស់ពស់លីហួរដាក់ក្រោយមួយទៀតលីហួរ3កូន1អូអត់ឆ្លងទេ14 14បាត់ទៅហើយសិចផွိုင်းបាត់ហើយបងបាទបាល់នេះពិន្ទុ14ទល់11បាទតាត់ស្វីបន្តបាទជាមើលមើលបាលីហួរយ៉ាងណាយ៉ាងណីអាយ៉ាខ្សែត្រង់កាប់មកមួយទៀតបកអូយទប់បានមកមួយទៀតទប់បានមួយទៀត
អាយ៉ាសេឆ្វេងស្ដាំឆ្វេងស្ដាំតែម្ដងបាទមកក្របនេះអាយ៉ាតម្លាក់មុខបាយ៉ាបានកាប់មកទំហឹងមកមួយទៀតអូយបាទផ្លែហើយក្បាច់អូយញាក់សាច់តែម្ដងមកឆ្វេងស្ដាំឆ្វេងស្ដាំបុកទម្លាក់យកតែម្ដងបាទគូនេះលោកមើលមែនតើប្រិមិត្តអរគ្នាបាទត្រីមទាត់ស្វីសចេញពីលីហួរ11បាទខាងឆៃគ្រីខាង2នេះ14បាទយ៉ាងណាយ៉ាងណីប្រិមិត្តអរគ្នាតែហ្វីលេមួយទៀតបាត់ទៅហើយពីលីហួរបាទលើកាសផ្ដាច់លើកទី2បានមកខាង2ឆៃគ្រីបាទយើមើលមើលមកគ្រាប់នេះបាទទៅពីឆៃគ្រីបាទយកបានកាប់មកវិញទប់បានតម្លាក់មុខមួយបុកគ្នាបាត់ហើយអូតដើមគ្នាមកគ្រាប់នេះមកតដើមគ្នាបដាច់អត់ទាន់បានទេលើកទី2បាទលើដោស៊ីវ៉ាទៅខាងលីហួរបាទលើទស្សនាបន្តប្រិមិត្តអរគ្នាបាទស៊ីវ៉ាទាត់ពីលីហួរបាទកាងហើយអ្នកគ្រីកាងហើយបាល់ចេញក្រៅបាត់ទេមកចេញក្រៅបាទលើកាសបដាច់លើកទី3អាយ៉ារុញខ្សែត្រង់មកអត់ឆ្លងទេសេចបាត់ទេមកសេចបាត់ទៅហើយបាទលើជ័យជំនះបានទៅខាង2បាទអ្នកស្រុកសាច់កណ្ដាល15ទល់11បាទកាត់សេចក្តីល្អមែនតើមកល្អមែនតើអរគុណប្រិមិត្តសម្រាប់ការតាមដានទស្សនា